នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបាត់មករបស់អូនទៅស្រីក្បត់ស្រីពូបែកបើអូនមិនត្រូវការស្នើស្មោះរបស់បងទេនោះអូនអាចបោកបងធ្វើអីបើអូនត្រូវការត្រឹមតែកម្មគុណទេបងមកវិញអូនបានតើចាំបាច់អីទៅរកអាម៉ាស៊ីនោះហាហើយបងនេះអញអត់អីទេខ្ញុំមិនអីទេបងគ្រាន់តែជួយការងារប៉ាមិនបានបងអណិតអញណាធ្លាប់តែឃើញឯងមានរូបរាងសម្បត្តិល្អនេះមិនដឹងជាលំបាកយ៉ាងណាទេតែគេមានកាយសម្បត្តិដែរនឹងបងតែមិនដឹងធ្វើយ៉ាងម៉េចបើវាអញ្ចឹងសំឡេងហេដែរឯងនេះមានប៉ាមានចិត្តសប្បុរសធម៌កុំអីឯងពិបាកហេកូនស្រីប៉ាកូននៅចាំផ្ទះសិនហើយណាប៉ាត្រូវទិញកោសិនចាប់ប៉ាក្មួយខ្ញុំផ្ញើកូនផងណាចាប់បងថាបងមានរឿងអីមែនទេបងអាចមកនៅជាមួយនឹងខ្ញុំសិនក៏បានដែរព្រោះអីខ្ញុំលើប៉ានិយាយថាបងគឺជាមនុស្សល្អអញ្ចឹងខ្ញុំសង្ឃឹមលើបងហើយណា
បងអរគុណអញហើយណាតេចាបងកតៃមិនចេះអស់មិនចេះហើយអស់ពីរឿងមួយចូលរឿងមួយខ្ញុំត្រូវគេបានទៀត